ិត្តរឿងមួយណាហើយកូនចៅស្ដាប់ផងណាកូនចៅចង់ស្ដាប់រឿងណាណានឹងស្ដាប់ហើយចាំយកទៅណានិទានប្រាប់មិត្តភ័ក្ដិអីរឿងទឹកមួយក្នុងគម្ពីរណាខត្តកនិកាយសត្តានិតាហ្នឹងមានរឿងច្រើនណាស់ក្នុងគម្ពីរហ្នឹងតែប៉ុន្តែជាប្រវត្តិរឿងរបស់ព្រះវិជ័យកពុទ្ធណាណាមានភិក្ខុមួយអង្គហ្នឹងជាព្រះយោគេវចរជាអ្នកប្រព្រឹត្តបដិបត្តិនៅព្រះធម៌ល្អក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈព្រះសម្មាសម្ពុទ្ធមួយអង្គមុនព្រះសម្មាសម្ពុទ្ធសម្ណៈគោតមរមគ្រូនេះណាលោកប្រព្រឹត្តបដិបត្តិល្អអញ្ចឹងប៉ុន្តែអត់ទាន់បានសម្រេចអ្នកផលអីទេតែបានសម្រេចអ្នកផលអីដល់តែពេលអស់ទៅជន់ទៅមិនបានបដិសន្ធិក្នុងពេលវេលាទេគឺបដិសន្ធិនៅក្នុងត្រកូលអ្នកមានណាមានត្រង់ទៅឯណាស័យដោយវត្តបិបត្តិរបស់លោកល្អមានសិលល្អជាដើមហ្នឹងគឺថាជាបច្ច័យនាំឲ្យកើតនៅក្នុងសុគតិភពជាមនុស្សជាអ្នកមានទ្រព្យសម្បត្តិច្រើនប៉ុន្តែវាជាប់ចរិតអធិស្ស្រ័យមកចរិតអធិស្ស្រ័យហ្នឹងដោយរាជៈចរិតអាហ្នឹងយើងបានសិក្សាហើយណាវាច្រើនទៅដោយលោកភៈនឹងមកគំពីកុសលកម្មដែលនាំឲ្យបានមកកើតជាមនុស្សហ្នឹងកុសលកម្មដែលបានធ្វើហ្នឹងវាមានអលោភៈហ្នឹងទន់ខ្សោយអាហ្នឹងយ៉ាងរៀនហើយណាអញ្ចឹងហ្នឹងមកកើតជាមនុស្សហ្នឹងច្រើនទៅដោយលោភៈពេញវ័យឡើងហ្នឹងក៏មានការឆ្លងជាប់ជំពាក់នឹងរូបសម្លេងខិនទោសថាបៈហើយក៏ប្រព្រឹត្តក្នុងអកុសលកម្មគឺបានប្រព្រឹត្តខុសលើភិរិយារបស់អ្នកដទៃនឹងជាស្ត្រីដែលមានស្វាមីហើយមានម្ចាស់គេគ្រប់គ្រងរក្សារូបសម្លេងខិនរូបថាបៈរបស់ស្ត្រីហ្នឹងគឺមានបរិសុទ្ធជាអ្នកគ្រប់គ្រងរក្សាមានស្វាមីជាអ្នកហួងហែងប៉ុន្តែដោយអំណាចគាត់នឹងឯងដែលជាកូនអ្នកមានទ្រព្យសម្បត្តិនោះនឹងពីដើមលោកក្នុងសាសនាទេសនាសម្ពុទ្ធកសបៈណាដែលមកកើតជាកូនប្រុសអ្នកមានអញ្ចឹងទៅក៏បានប្រព្រឹត្តតាមអំណាចនៃសេចក្តីស្រឡាញ់នឹងឯងរំលោភបំពានលើស្ត្រីសំដីតែមានម្ចាស់គេហួងហែងរក្សាពោលគឺមានស្វាមីហើយក៏ចេះតែប្រព្រឹត្តធ្វើនៅអំពើអនាចារគឺការប្រព្រឹត្តខុសកម្មឆ្គងហ្នឹងតែអញ្ចឹងអស់ជីវិតទៅអកុសលកម្មនឹងឯងដែលបានឲ្យផលទៅនឹងត្រូវកើតនៅក្នុងនរក
ដែលជាផលរបស់កាមេសុមិច្ឆាចារៈនឹងតាមទោសក្នុង 8,000 ឆ្នាំនរកដែលជាទោសរបស់កាមេសុមិច្ឆាចារៈនឹងមិនមែន 8,000 ឆ្នាំនោះទេយូរណាស់ក្នុងនរកត្រូវទុកលំបាកនឹងចង់បានសេចក្តីសុខសប្បាយបន្តិចបន្តួចណាប៉ុន្តែជាលទ្ធផលណាទេត្រូវបានដល់នៃសេចក្តីទុកលំបាកដ៏ខ្លាំងក្លាហ្នឹងតែកាលណាខ្វះបញ្ញាខ្វះសទ្ធាហ្នឹងលោកមានឧបនិស្ស័យល្អពីជាតិមុនលោកជាអ្នកបួសប៉ុន្តែដល់មកកើតទៅសវណ្ណនឹងត្រាប់សម្បត្តិហើយខ្វះការសិក្សាអប់រំណាខ្វះការដឹកនាំឲ្យបានល្អថែមទាំងចរិតនឹងឯងជារាគៈចរិតទៀតផងអាហ្នឹងបានថាវាចាប់តកតងពីរឿងធ្វើបន់នឹងមកហើយយើងធ្វើបន់អីមួយហ្នឹងតែកាលណាលោភៈហ្នឹងវាមានកម្លាំងខ្លាំងក្នុងកិច្ចការងារដែលយើងធ្វើហ្នឹងធ្វើឲ្យអលោភៈក្នុងបន់ហ្នឹងវាខ្សោយតែអញ្ចឹងទៅប៉ះទៅលើបន់ដែលមានអលោភៈខ្សោយហ្នឹងនាំឲ្យកើតព្រះត្រូវមានចរិតមួយច្រើនទៅដោយរាគៈអញ្ចឹងអានឹងវាការរៀបចំទៅតាមកម្មហ្នឹងហើយទៅតាមអធិស្ឫយអានឹងជ្រាបច្បាស់ហើយណាដែលយើងរៀនប្រមាណថ្ងៃមកហ្នឹងឬបច្ចៈមកអញ្ចឹងយើងស្ដាប់បានហើយដល់អញ្ចឹងទៅខ្វះការអប់រំមកកើតជាមនុស្សកូនអ្នកមាននោះផងត្រាប់សម្បត្តិហ្នឹងត្រូវចាយវាបានតាមចិត្តដល់អញ្ចឹងទៅអាចដើម្បីនឹងយកទៅឲ្យអ្នកណាដែលខ្លួនស្រឡាញ់ពេញចិត្តដើម្បីប្រព្រឹត្តនៅអំពើអនាចារហ្នឹងតាមរាគៈចរិតរបស់ខ្លួនតាមសេចក្តីត្រូវការសប្បាយណាពេលហ្នឹងគឺថាឧបនិស្ស័យនៃបុណ្យកុសលពីជាតិមុនមកវាត្រូវបាត់ហើយវាបើកឱកាសទៅឧបនិស្ស័យនៃបាបនៃអកុសលដោយសារអីដោយសារការដែលមិនទាន់មានឱកាសសិក្សាអប់រំមិនទាន់បានសេពគប់នឹងសប្បុរសមិនទាន់មានឱកាសបានស្ដាប់ពាក្យណែនាំទូលមានអត់បានដឹងថាអំពើដែលប្រព្រឹត្តនឹងវាមានទុកដល់ខ្លួនឯងនោះយ៉ាងណាហើយនៅដែលខំប្រឹងទៅរស់សប្បាយរីករាយហ៊ឺហាអីហ្នឹងវាមានបានជាប់លាប់អីណាតែខ្លួនឯងត្រូវសន្សំបាបកម្មសម្រាប់ខ្លួនឯងនឹងសេចក្តីសុខសប្បាយម្ដងមកគ្រាមកពេលមកវេលាកន្លងហួសទៅនៅជាប់គ្រឿងសៃហ្មងជាមួយនឹងខ្លួនឯងរហូតដល់តែពេលចិត្តស្លាប់ចិត្តនឹងក៏សៃហ្មងហើយក៏បដិសន្ធិក្នុងនរកដោយអកុសលកម្មនឹងឯងនឹងបាបនឹងដែលប្រព្រឹត្តនឹងវាបាបហើយណាមកពីអីបានបាបមកពីការប្រព្រឹត្តទៅដោយអំណាចលោភៈហើយរំលោភបំពានទៅលើភរិយាអ្នកដតីនោះដែលមានស្វាមីជាអ្នកគ្រប់គ្រងរដ្ឋាអានឹងជាការលួចនៅរូបសម្លេងចន្ទោភពតៈនឹងរបស់អ្នកដតីចាំរួចអំពីនរកមកនោះនេះតាមនិយាយវាឆាប់ទេណាតែ8000ឆ្នាំនរកហ្នឹងយើងដឹងស្រាប់ហើយមិនមែន8000ឆ្នាំក្នុងសក់ក្នុងស្រួលទេណាដល់ថាសក់ស្រួលអីទោះជានៅក្នុងភពគឺគេតែត្រាំសិនទៅណាប៉ុន្តែនេះ
លំបាកនឹងត្រង់ណាយូរទៅយើងជ្រាបថាហើយក្រំតែយើងរលាកផ្លែអីបន្តិចបន្តួចហ្នឹងលំបាកហ្នឹងមុតនេះមុតនោះអីបន្តិចបន្តួចហ្នឹងសំអួយដាក់គ្នាមានគ្នាមានគ្នាហ្នឹងឲ្យជួយនៅក្នុងនរកបានអ្នកណាជួយបានអ្នកណាហើយម៉ែឲ្យជួយណាបានអ្នកណាហើយថាឪមកជួយបងប្អូនអីអត់ទាំងអស់មានសត្វកអនិច្ចារម្មណ៍មិនល្អរូបមិនល្អសម្លេងគ្នារកថាតេមិនល្អអ្នកដែលនៅជុំវិញខ្លួនសត្វដែលអ្នករួមទុកលំបាកដូចគ្នានឹងហើយនឹងនាយនៃរយិបាសត្វដែលកើតនៅក្នុងនរកនោះក៏សត្វសត្វដែលប្រព្រឹត្តទៅដើម្បីនឹងខំដើម្បីនឹងចាប់ប្រហារពួកសត្វនរកនោះណាដល់ពេលរួចពីនរកនឹងមកបាបហ្នឹងវាអស់មកគ្រាអញ្ចឹងសិនទៅកុសលកម្មដែលបានធ្វើពីជាតិមុនមកនោះកាលដែលនៅពីលោកពីអីហ្នឹងក៏មានឱកាសឲ្យផលប៉ុន្តែកុសលកម្មហ្នឹងមានកុសលកម្មមួយយ៉ាងខ្សោយល្មមដែរទេមិនជាខ្លាំងខ្លាទេហ្នឹងមកកើតទៅជាមនុស្សកូនអ្នកមានដែរណាកើតកូនជាថៃអ្នកមានអីគឺជាថៃហ្មងប៉ុន្តែដូរភេទឈប់កើតជាប្រុសហើយកើតជាស្រីម្ដងហ្នឹងហើយជាស្រីហើយតាំងតពីនៅក្នុងផ្ទៃនៃមេដាទៅណាធ្វើឲ្យម្ដាយហ្នឹងលំបាកអាហ្នឹងក្នុងព្រះអត្ថកថាហ្នឹងលោកសម្ដែងអញ្ចឹងលោកសម្ដែងថាចាប់ឲ្យចាប់ដែលមកពីនរកកើតក្នុងផ្ទៃនៃស្ត្រីណាធ្វើឲ្យក្តៅណាស្ត្រីនោះក្តៅលំបាកនឹងដល់តែពេលពលាប្រសូតមកកើតមកនោះធ្វើឲ្យឪពុកម្ដាយអត់ស្រឡាញ់ហើយបងប្អូនញាតិមិត្តអីស្អប់ទៅហ្នឹងគិតតែឃើញមិនស្រឡាញ់មិនចូលចិត្តទេណាអានឹងបងនឹងក្រោយតែមានឱកាសឲ្យកើតមកជាមនុស្សក្នុងកំណើតជាមនុស្សហើយកើតជាស្រីនោះផងប៉ុន្តែបាបនឹងដែលនៅសល់នោះគេធ្វើឲ្យអ្នករតីនឹងឃើញនឹងគឺស្អប់មិនស្រឡាញ់មិនចូលចិត្តទេអានឹងបានថាយើងត្រូវដឹងចឹងនៅពេលអ្នករតីណាគេមិនស្រឡាញ់យើងគេស្អប់យើងនោះយើងកុំទៅខឹងអីនឹងគេបើយើងវាមានបំនោះគេវាស្រឡាញ់ហើយគេវាចូលចិត្តហើយអានឹងយើងត្រូវដឹងយ៉ាងណាតែមកថាអូណាគេស្អប់យើងនឹងយើងទៅខឹងគេចងកំណុំគុំគួននឹងគេត្រូវប្រដាក់នៅការដែលជាប់សម្ពាក់នឹងអ្នករតីដល់ជាដីខឹងក្រោបនឹងទៅណាអានឹងបើយើងសម្បូរបំមានបំណើគេស្រឡាញ់គេរាប់អានគេចូលចិត្តហើយប៉ុន្តែរឿងនេះដូចនាងនឹងអញ្ចឹងហ្នឹងកើតមកគេស្អប់ស្អប់ថាអ្នកដតីក៏ស្អប់តែម៉ែឪមិនចូលចិត្តទៅហើយយំរំអ្នកដតីហ្នឹងមកពីអីអើបានជាគេមិនចូលចិត្តមកពីអីដល់តែធំពេញវ័យហើយនឹងលើកឲ្យមានប្តីទៅឲ្យមានទៅណាឲ្យមានប្តីដីហ្នឹងក៏ជាកូនសិទ្ធិដែរតែចិត្តតែទទួលទៅពីលើកឲ្យទៅយកទៅតែបានទៅយកតែប៉ុណ្ណឹងអត់ចូលចិត្តទេ
ពេលបន់អ្នកខាត់ទៅរឹកក្នុងនគរអីហ្នឹងក៏ទឹកនាងនឹងជាប្រពន្ធចោលនៅផ្ទះអញ្ចឹងទៅសុខចិត្តទៅនាំស្រីទៅចាចាអីទៅបណ្ដើរលេងក្នុងបន់នគរហ្នឹងទៅវិញទៅឮតំណឹងមកនាងនឹងជាប្រពន្ធហ្នឹងអន់ចិត្តណាទៅជេរនឹងប្តីបាត់ថាទឹកខ្ញុំជាប្រពន្ធហើយក៏នាំខ្ញុំទៅលេងអីផងចឹងទៅបើថាមិនទុកជាប្រពន្ធទេបណ្ដឹងទៅខ្ញុំទៅផ្ទះញាតិរបស់ខ្ញុំវិញណាតលរៀបរាប់ចឹងធម្មតាស្ត្រីជាប្រពន្ធដែលស្វាមីរាប់រកចឹងទៅគឺសប្បាយចិត្តតែមិនរាប់រកមិនហៅរកអីចឹងទេវាលំបាកចិត្តតលរៀបរាប់ពីស្ត្រីទុកឈឺចិត្តរបស់ខ្លួនហ្នឹងប្តីហ្នឹងក៏ថាទៅថាអញ្ចឹងចឹងរៀបចំទៅស្អែកហ្នឹងយើងទៅទាំងអស់គ្នាហើយលើប្តីនិយាយស្រួលមកប៉ុណ្ណឹងដីនោះជិលនិយាយច្រើនជាមួយណាថាអញ្ចឹងទៅនាងនោះក៏អរសប្បាយថាប្តីស្រួលបួលខំទៅរៀបចំបាយទឹកអីស្អែកនឹងដើរលេងនៅប្តីមួយថ្ងៃវត្តហ្នឹងឯងណាជាមួយអ្នកបម្រើអីផងទៅអញ្ចឹងរៀបចំខ្លួនឯងសប្បាយរីករាយស្អែកណាប្តីទៅបាទទៅចោលបាទទៅព្រឹកណាក្រំតែយកឡើងនឹងមិនបាននៅណែបន្ទប់ជាមួយស្នេហ៍ផងបានជាប្តីទៅបាត់នឹងទាំងដឹងនឹងឃើញចាំចាក់កម្មប្តីមកហើយចាំតើថ្ងៃអាសៀលអត់ឃើញប្តីមកហើយតើបញ្ជូនអ្នកតម្រើព្រោះចេះថៃមានអ្នកតម្រើខ្លះហើយណាអាចទៅមើលប្តីទៅប្តីទៅបាត់ហ្នឹងចាំមកពីវិលឹមណាផ្លេចប្រពន្ធនឹងទៅទៀតនឹងផ្លេចនឹងខ្ជិលណោះហ្នឹងហើយហ្នឹងដល់អញ្ចឹងខ្លួនឯងហ្នឹងក៏រៀបចំម្ហូបអាហារដាក់អតិនឹងនាំចូលទៅក្នុងព្រៃទៅដែលគិតរត់ទៅណាមកតែអន់ចិត្តណាហើយអីបានបានជាគេស្អប់អញ្ចឹងមកពីអីគេរោគហេតុនឹងឃើញទេបងណិតទៅណាបងណិតរោគហេតុឃើញទេណាយខ្វះបន់ហើយប៉ិនអំពើបាបដែលធ្វើណាទៅណាកាលដែលទៀតមុននោះដែលជាបរោះហើយជាកូនអ្នកមានហ្នឹងក្នុងការដែលប្រព្រឹត្តខុសនៅក្នុងកាមទាំងឡាយហ្នឹងណាហ្នឹងដែលប្រព្រឹត្តខុសលើភរិយាអ្នកដទៃអីហ្នឹងគឺបានឲ្យការស្អប់ទៅគេណាហ្នឹងបានឲ្យការស្អប់ទៅគេឲ្យការស្អប់ទៅនេះដូចជាថាលួងលោមភរិយាអ្នកដទៃអីបានចឹងប្រខូនឲ្យមានមាសប្រាក់ណាហ្នឹងមើលតែនាងណាចង់បានមាសប្រាក់គឺហាអីចឹងទៅក៏ឲ្យទៅឲ្យទៅក៏ស្រឡាញ់គេទៅហ្នឹងស្រឡាញ់ពន់គេអីចឹងទៅព្រោះមានមាសប្រាក់ច្រើនហើយធម្មតាសត្វលោកទៅត្រូវការចង់បានមាសប្រាក់លុយកាក់អីចឹងហ្នឹងគេលួងលោមដោយមាសដោយប្រាក់អីចឹងទៅគេទៅទទួលចុះទទួលឡើងទៅហ្នឹងក៏គេស្រឡាញ់បានចឹងទៅហើយភរិយារបស់គេនឹងឯងទេណាហ្នឹងដល់ទៅមានការប្រព្រឹត្តអីចឹងទៅដល់ទៅអ្នកដតីបានដឹងទៅគេស្អប់ហ่าណាគេមិនស្រឡាញ់គេមិនចូលចិត្តអីព្រោះយើងមានការប្រព្រឹត្តមិនល្អអញ្ចឹងជាមួយនឹងបរោះដតីហ្នឹងស្វាមីហ្នឹងក៏មិនចូលចិត្តអាយាតមិត្តបងប្អូនអីហ្នឹងក៏មិនស្រឡាញ់ហ្នឹងមកពីអីមកពីបរោះហ្នឹងតែណាដែលមានត្រាប់មានសម្បត្តិអីហ្នឹងទៅប្រព្រឹត្តធ្វើនៅអំពើហ្នឹងគឺជាអ្នកឲ្យការស្អប់ដល់អ្នកដទៃគឺណា
ើយធម្មតាចេតនាហ្នឹងតែឲ្យអ្វីគេដែលដាំពូជនឹងខ្លួនឯងយល់ទេចឹងណាឲ្យការអាំអោនលើកិត្តិយសឲ្យការខូចគេខូចឈ្មោះដល់អ្នកដទៃព្រោះអាមានទ្រព្យសម្បត្តិទៅប្រព្រឹត្តធ្វើអំពើហ្នឹងគិតថាបានសុបាយរីករាយតាមប្រាថ្នាតែតាមពិតចេតនាដែលកើតឡើងហ្នឹងឲ្យការខូចគេខូចឈ្មោះឲ្យការអាប់យសឲ្យការស្អប់ដល់អ្នកដទៃណាធ្វើឲ្យស្ត្រីដែលខ្លួនឯងទៅប្រព្រឹត្តជាមួយនឹងឯងធ្វើឲ្យនាងនឹងឯងដល់នៅភាពមិនល្អណាដល់នៅភាពមិនល្អដោយប្រការផ្សេងផ្សេងព្រោះខ្លួនឯងនឹងជាអ្នកបានធ្វើនៅអំពើកម្មនឹងដាក់យល់ទេអញ្ចឹងទេខ្ញុំដាក់យល់ទេណាដូច្នេះអ្នកប្រព្រឹត្តកាមេសម្លេចាចារៈនឹងណាដែលប្រព្រឹត្តខុសលើបុត្រភរិយាអ្នកដទៃនឹងគឺឲ្យការខូចជ័យឈ្មោះដល់អ្នកដទៃណាឲ្យឈ្មោះមិនល្អឲ្យការអាប់អោននៅកិត្តិយសឲ្យនៅរឿងមិនល្អផ្សេងផ្សេងទៀតច្រើនយ៉ាងដល់អ្នកដទៃយល់ហើយចឹងទេណាហ្នឹងដូច្នេះចេតនារបស់បរិសនឹងឯងកើតឡើងនឹងជាពូជអីណាជាពូជស្អប់ដាំទុកក្នុងចិត្តជាពូជមិនល្អច្រើនប្រការជាពូជទុកពូជសម្បាណាជាពូជទុកពូជសម្បាប្រុសប្រព្រឹត្តទៅនៅក្នុងកាមេសមិច្ឆាចារៈហ្នឹងហើយនិយាយអំពីប្តីគេដល់វិញបាននៅអ្វីបាននៅសេចក្តីមិនស្អាតស្អំបាននៅសេចក្តីមិនបរិសុទ្ធហើយកាលណាបើបានដឹងរឿងរ៉ាវទៅកើតទុកលំបាកណាក្តៅក្រហាយឈឺចិត្តនឹងដោយសារអីដោយសារបរិសុទ្ធអ្នកប្រព្រឹត្តនឹងឯងគឺជាអ្នកឲ្យនៅអ្វីអ្វីនឹងដល់អ្នកដទៃពាក្យថាឲ្យនឹងគឺសំដៅនៅលើចេតនាដែលកើតឡើងក្នុងកាមេសមិច្ឆាចារៈហ្នឹងណាឲ្យដល់នាងជាភរិយានោះផងដែលខ្លួនឯងប្រព្រឹត្តទៅលើនោះឲ្យដល់សាមីផងឲ្យដល់ក្រុមគ្រួសាររបស់គេផងឲ្យភាពមិនសុខច្រើនយ៉ាងណាអញ្ចឹងបានជាអបសោវិបាកដែលត្រូវបដិសន្ធិក្នុងនរកហ្នឹងមានសេចក្តីលំបាកច្រើនហ្នឹងគឺមកពីចេតនានឹងឯងជាពូជនោះអត់មានអ្នកណាជាអ្នកផ្ដំទេអត់មានអ្នកណាជាអ្នកមកដាក់ទរណកម្មអីយ៉ាងណាដល់យើងក្រៅតែអំពីចេតនានឹងឯងអំពើដែលទៅប្រព្រឹត្តនឹងវាឲ្យអកុសលវិបាកបដិសន្ធិនឹងវាជាផលនៃចេតនានឹងតែម្ដងអីយើងថាមិនយុត្តិធម៌យ៉ាងណាយ៉ាងបើឧទាហរណ៍ថាយើងដាំស្វាយអីយើងចង់ឲ្យវាដកទៅជាដើមស្អីមកខុតតោមកលែងទុរេនអីបានទេអត់ទេក៏ដោះតាមផ្លាយចឹងទៅហ្នឹងអាហ្នឹងគឺថាពូជអីវាថាផលទៅតាមហ្នឹងយ៉ាងណាមិញចេតនាដែលយើងប្រព្រឹត្តមិនល្អហ្នឹងគឺយើងឲ្យសេចក្តីទុកលំបាកដល់អ្នកដទៃចេតនាហ្នឹងវាដាំក្នុងសន្តានចិត្តហ្នឹងចឹងហើយសល់ពីនរកនៅឃើញទេខ្លួនឯងកើតជាស្រីត្រូវគេស្អប់ឃើញទេអាហ្នឹងវាពូជបាបនៅនៅមានណាវាធ្វើឲ្យគេស្អប់គឺគេមិនចូលចិត្តចឹងហ្នឹងហើយដល់ទៅពេលហ្នឹងឯងណាដឹកអីបានចូលទៅក្នុងព្រៃដឹកនឹងដឹកទៅធ្វើអីគេនឹងធ្វើនឹងថាដឹកទៅខឹងផងមិនសប្បាយចិត្តផងកើតទុកផងតាំងពីកើតមកមិនដែលដឹងថាអ្នកណានិយាយល្អអ្នកណានឹងរាប់រយអីទេចាំបានថាញាតិញោមបងប្អូនហ្នឹងតែមានញាតិមិត្តបងប្អូនស្រឡាញ់រាប់អានអីហ្នឹងឲ្យដឹងថាហ្នឹងផលបុណ្យហើយណាបើអត់មានបុណ្យទេគេមិនចូលចិត្តទេគេមិនរាប់អានទេគេមិនហៅរកទេយល់ទេយ៉ាងទៅ
ណាហ្នឹងឲ្យដឹងផលរបស់បុណ្យហ្នឹងដែលអ្នកដតីនិយាយល្អមករោហ្នឹងគឺសោតតែវិញ្ញាណហ្នឹងក៏សោវិបាកហើយហើយមានរបស់របរប្រើប្រាស់អ្វីៗនៅក្នុងតកោរបស់ខ្លួនក្តីទៅចាំតកោស្វាមីក្តីយ៉ាងណាគឺទីក្តីទាំងអស់ហ្នឹងគឺជាផលបុណ្យហើយណាបើអត់មានបុណ្យទេមិនបានកើតចក្ខុវិញ្ញាណដឹងនៅរូបល្អសោតតែវិញ្ញាណឮសំឡេងល្អធានវិញ្ញាណធំក្លិនល្អជាដើមហ្នឹងទេវាមិនមែនចិត្តទៅកើតបានឯងទេអ្វីៗហ្នឹងនោះនឹងចាំទៅដល់ទៅនៅក្នុងព្រៃហ្នឹងទៅមានក្នុងកាលនោះព្រះវិជ័យកពុទ្ធមានជាចំនួនហ្នឹងមានព្រះវិជ័យកពុទ្ធព្រោះចន្លោះរវាងព្រះសម្មាសម្ពុទ្ធកស្សបៈនិងព្រះសម្ណៈគោតមរមគ្រូហ្នឹងព្រះអង្គចេញពីនិរោធសមាបត្តិនោះនៅនាភ្នំនន្ទមូលកៈនាដែនដីនៃព្រៃហៃមពាហ្នឹងចេញពីនិរោធសមាបត្តិមកហើយក៏មានការលុបពភៈពូប្រអស់អីស្រួលបួតទៅក៏និមន្តមកបិណ្ឌបាទបិណ្ឌមកឃើញនាងស្រីហ្នឹងមានឧបនិស្ស័យហើយមានរឿងលំបាកចិត្តច្រើនអញ្ចឹងតតីព្រះតេជគពុទ្ធក៏អាណិតអសូរណាឃើញក៏ជួយឲ្យនាងហ្នឹងបានបន់ទៅដើម្បីឲ្យបន់ហ្នឹងជាឧបការៈហើយព្រះតេជគពុទ្ធយើងជ្រាបហើយក៏សាងបារមីពីអសង្ខ័យនៅសែនកាប់ឲ្យចេញពីនិរោធសមាបត្តិទៀតមិនតន់បានទទួលចង្ហាន់អីណាក៏បានយាងមកដោយអំណាចអភិញ្ញាណាមានឈាមជាបាតមកដល់ក្នុងព្រៃនឹងឯងក៏ត្រង់បិណ្ឌតាមណាមានហ្នឹងមានមហោបាហាសន្ធឹកណោះលើដាក់រទេះដល់កតីទៅដល់កតីជួព្រះវិជ័យកពុទ្ធអញ្ចឹងក៏នឹកឃើញថាខ្លួនឯងនឹងខ្វះបុណ្យបានកើតមកជាមនុស្សស្រីហើយគេស្អប់ទីពើមទាំងម៉ែទាំងឪទាំងប្តីទាំងញាតញាតខាងប្តីក៏គេអប់ពើមសំដីទៅបងប្អូនបង្កើតម៉ែឪបង្កើតក៏មិនចូលចិត្តនឹងគ្មានរឿងអីទេខ្វះបុណ្យនឹងហើយឥឡូវបានជួបក្រៃបុណ្យដល់ប្រសើរហើយក៏មានចិត្តរីករាយណាមួយមហូបអាហារក៏សម្បើមផងហើយចេះនឹកឃើញដឹកយកទៅទាំងអស់ទៅខ្លួនទៅទេនឹងបានអីដឹកទៅទាំងអស់អញ្ចឹងក៏បានទៅទទួលបាតអំពីព្រះវិជ័យកពុទ្ធណាយកមកដាក់នៅមហូបអាហារយ៉ាងប្រណិតដែលខ្លួនឯងខំធ្វើពីយប់ធ្វើខ្លួនឯងទៀតណាសប្បាយចិត្តណាថាបានដើរលេងជាមួយប្តីឥឡូវបានមកជួបព្រះវិជ័យកពុទ្ធរួចទៅក៏បានយកផ្កាឈូកទៅគ្របបាទព្រះវិជ័យកពុទ្ធនឹងអត់មានកន្ទ្រោទេយកផ្កាឈូកទៅគ្របពីលើរួចទៅយកផ្កាឈូកត្រាប់ពីក្រោមទៀតនឹងកុំឲ្យក្តៅយកទៅប្រគេនព្រះវិជ័យកពុទ្ធកាន់ផ្កាឈូកមកក្តាប់ទៅទៀតទៅប្រគេនចង្ហាន់នឹងឯងដល់ព្រះវិជ័យកពុទ្ធរួចទៅក៏ត្រឡប់មកណាពីមុខប្រភេទនៃព្រះវិជ័យកពុទ្ធក៏ថ្លែងបង្គំដោយបញ្ចាំងជាប្រទេសឋានបង្គំដោយគ្រប់ទុបចិត្តទេនឹងគឺថាសឹងតែលះបង់ជីវិតថ្លែងព្រះវិជ័យកពុទ្ធនឹងទៅហើយដោយថាស្មោះនឹងបំណះក្នុងពេលហ្នឹងក៏ប្រាថ្នានឹងមានសេចក្តីប្រាថ្នាថាកើតជាតិណាណាសូមឲ្យខ្ញុំម្ចាស់នឹងឯងមានអ្នកផងទាំងពួងស្រឡាញ់នឹងឲ្យអ្នកផងទាំងពួងនឹងឯងចូលចិត្តរាប់រោគកុំឲ្យទេស្អប់ដូចជាតិនេះ
ឲ្យគេស្រឡាញ់រាប់រកដូចជាផ្កាដែលនៅនឹងដៃរបស់ខ្ញុំម្ចាស់នេះអញ្ចឹងណាឲ្យអ្នកផងហ្នឹងគេចូលចិត្តដូចចូលចិត្តផ្កាអញ្ចឹងដូចមនុស្សយើងចូលចិត្តផ្កាយ៉ាងណាឲ្យខ្លួនឯងនឹងឯងណាមានអ្នកផងទៅពួងចូលចិត្តរាប់អានណាតែដូចជាការចូលចិត្តរាប់អានផ្កាអញ្ចឹងហ្នឹងរួចទៅមិនស្ងប់ចិត្តតែប៉ុណ្ណឹងទេក៏ប្រាថ្នាមកមុខទៀតព្រះតេជគពុទ្ធហ្នឹងក៏ត្រង់ខិតឈរនៅហ្នឹងទៅហើយនៅហ្នឹងក៏ប្រាថ្នាទៀតទៅទី2ហ្នឹងណាហុកម្ចាស់ក្នុងការដែលសត្វលោកកើតនៅក្នុងគួរលំបាកណាស់ណាកើតនៅក្នុងគួរលំបាកចឹងខ្ញុំម្ចាស់ហ្នឹងខ្លាចកំណើតដែលកើតនៅក្នុងគួរណាស់តតមុខដោយណៃបន់នេះឯងគឺសូមឲ្យខ្ញុំម្ចាស់ហ្នឹងកើតនៅក្នុងផ្កាឈូកកុំឲ្យកើតនៅក្នុងផ្ទៃនៃមាតានៅឃើញប្រាថ្នាអញ្ចឹងទេណាប្រាថ្នាកុំឲ្យកបាក់នៅក្នុងពោះម៉ែកើតផ្កាឈូកទៅប្រាថ្នាអញ្ចឹងឫទៅមិនតាន់ស្ងប់ចិត្តទៀតទេក៏ប្រាថ្នាមួយទៀតទី3កើតជាស្រីស្រីដូចជាគេមិនចូលចិត្តសោះវានៅឃើញរឿងតែខ្លួនឯងហ្នឹងកើតជាស្រីស្រីគេមិនចូលចិត្តសោះសំដីធីតាកូនស្រីរបស់ស្ដេចចក្រពត្តិហើយក៏គង់នៅក្នុងអំណាចនៃបរោះដែរអញ្ចឹងខ្ញុំម្ចាស់សូមប្រាថ្នាឲ្យកើតជាប្រុសជាក្រោយទៅមកកើតជាស្រីណាហើយរួចទៅនៅមួយទៀតដែរប្រាថ្នាទី4ថាខ្ញុំម្ចាស់ត្រាច់អង្កត់ខ្ញុំសង្ឃារវត្តយ៉ាងណាជាទុកជាបំបាដូច្នេះសូមឲ្យបានសម្រេចនៅគុណធម៌ដោយជាលោកម្ចាស់សូមឲ្យបានរួចផុតចាកពីសេចក្តីទុក្ខក្នុងជាតិកំណើតសូមឲ្យអស់នៅអាសវៈកិលេសនឹងចឹងប្រាថ្នាឲ្យបានសម្រេចគុណធម៌ដោយលោកម្ចាស់នឹងហើយអស់សេចក្តីទុក្ខរួចទៅក៏បានថ្វាយផ្កាឈូកនៅនឹងដៃមកក្តាប់ទៅដល់ព្រះសិទ្ធិកពុទ្ធទៅទៀតទៅនឹងថ្វាយរួចទៅត្រឡប់មកវិញនឹកចង់ប្រាថ្នាមួយទៀតណាស់ថាខ្ញុំម្ចាស់តទៅនឹងសូមឲ្យមានរូបហើយនឹងក្លិនដោយផ្កាឈូកនេះអញ្ចឹងរូបក៏ល្អដោយផ្កាឈូកក្លិនក៏ក្រអូបដោយផ្កាឈូកអញ្ចឹងក៏ថ្វាយបង្គំរួចទៅជាប់ហើយអស់ហើយ5មុខហ្នឹងព្រះសិជ័យពិតក៏ក៏បានសោតណាយ៉ាងអិច្ចតាំងណាសោតដូចវិញដែរណាណាអជិតតាំងបតិតាំងសមហង្ខតមេវសមិច្ចតោណាសពេបរេណសង្កបាចន្ទោបនរសោយថាមនីចោទរសោយថានឹងសេចក្តីប្រាថ្នារបស់អ្នកយ៉ាងណាតាមសេចក្តីពេញចិត្តណាសូមឲ្យបានសម្រេចដល់នាងឲ្យបានឆាប់រស់រន់តាន់ចិត្តហើយសូមឲ្យការព្រះរិះដ៏ត្រូវសម្រេចដល់នាងដូចជាប្រចាំពេញបរមីដោយចិត្តឯមនីចោតចិត្តកពុទ្ធប៉ុណ្ណឹងទេពួកព្រះចិត្តកពុទ្ធនោះតែត្រៃប្រាថ្នានៅឲ្យបានសម្រេចឆាប់រស់រន់តាមចិត្តនឹងប៉ុណ្ណឹងហើយហើយត្រៃព្រះរិះដល់ត្រៃទាំងពួកនោះត្រៃបានសម្រេចដែរដោយចិត្តប្រចាំថ្ងៃ15កើតចឹងចិត្តឯមនីចោតនោះ
ពលព្រះបច្ចេកពុទ្ធប៉ុណ្ណឹងហ្នឹងក៏បាននឹកឃើញចេះនឹកថាព្រះបច្ចេកពុទ្ធចង់ឲ្យនាងហ្នឹងបានសម្រេចបុណ្យឲ្យច្រើនទៅទៀតដោយអំណាចអបរចេតនាហ្នឹងដោយការអនុគ្រោះរបស់ព្រះបច្ចេកពុទ្ធក៏ផងទៅតាមអាកាសទៅកាន់ភ្នំនន្ទមូលហ្នឹងអធិដ្ឋានឲ្យនាងហ្នឹងមើលឃើញទៀតណាស់ទៅឋានឲ្យនាងនៅមើលឃើញដើម្បីឲ្យនាងនឹងញ៉ាំងអបរចេតនាដែលបុណ្យដែលខ្លួនបានធ្វើហើយហ្នឹងគឺឲ្យមូលទៅសូលទៅនៅក្នុងរឿងបុណ្យដែលខ្លួនធ្វើហ្នឹងគឺអត់មាននឹករវើរវាយអីទាំងអស់អញ្ចឹងណាចោលមនោរីករាយក្នុងបុណ្យដែលខ្លួនបានធ្វើយ៉ាងក្រៃលែងនឹងនឹងដែលញ៉ាំងបុណ្យដែលបានធ្វើហើយហ្នឹងឲ្យពេញពេញណាស់ឃើញព្រះបច្ចេកពុទ្ធដែលជាបដិគ្គអកៈហ្នឹងគឺមានរិទ្ធថាមានគុណធម៌គង់ខ្ពស់ណាស់ហោះទៅកាន់ភ្នំនន្ទមូលហ្នឹងទៅសប្បាយរីករាយហើយក្រំតែប៉ុណ្ណឹងឯងស្រាប់តែធ្វើឲ្យប្តីនឹកប្រពន្ធហ្មងយីអញមកចោលប្រពន្ធអញតើបានសន្យាគ្នារួចទៅហើយមកចោលនាងថានឹកអូយនឹកខ្ញុំថាបែក4 5ឆ្នាំហើយអញ្ចឹងណានឹកលងលោចនឹកឡើងក្នុងទ្រូងនឹងតឹងផ្អឹសផ្អឹសសឹងមិនថាអូណោះនឹកណាដូចតែណាប្រញាប់ប្រញាប់ឲ្យអ្នកបម្រើទៅជាមួយឲ្យតែណាទៅហៅនាងឲ្យតែតាមរកនាងដឹងនាងចេញទៅឲ្យតែតាមរកក៏ពូនាតទៅក៏អញ្ចឹងក៏ស្ាប់តែចេះនឹកអណិតនឹកស្រឡាញ់ឡើងនឹករកនឹកអណិតនឹកឃើញតែខ្លួនឯងមិនបានប្រព្រឹត្តធ្វើអំពើសំគូពីដើមពីដើមមកហ្នឹងណាក៏នឹកឃើញថាជាកំហុសរបស់ខ្លួនចឹងទៅវិញទៅនឹកហើយស្វាមីចឹងនឹកជាងគេណារកជួបហើយក៏បានថ្នាក់ថ្នមស្រឡាញ់នៅក្នុងព្រះអធិកថាហ្នឹងលោកសំដែងច្រើនណាស់ថាថ្នាក់ថ្នមស្រឡាញ់ដូចជាលំអិតខ្លឹមចន្ទដែលលាតនៅនឹងគ្រូងឬក៏ថ្នាក់ថ្នមដូចជាកែវមណីតែជាទីស្រឡាញ់របស់ខ្លួនឬក៏ដូចជារតនវត្ថុផ្សេងៗថ្នាក់ថ្នមស្រឡាញ់រហូតជីវិតទៅហ្នឹងណាហ្នឹងប៉ុណ្ណឹងចឹងណាចាំនៅវិញទៀតណាណានៅវិញទៀតណាសម្រាប់ចឹងទេណាគណៈជាមិនតើចឹងញ៉ាំណាមានស្រីម្នាក់ដែលយើងបានស្ដាប់មកនេះមិនទាន់មានឈ្មោះអីប្រកាសទេត្រង់តែថាប្រវត្តិរឿងហ្នឹងគឺជាសេដ្ឋីធីតាប៉ុន្តែបន្តពីបានធ្វើបន់ជាមួយនឹងព្រះសិជ័យកពុទ្ធរួចទៅសម្រេចតាមសេចក្តីប្រាថ្នាបំណងប្រាថ្នានោះក៏ដោយបំណិតកាត់មានប្រសាសន៍ថាអញ្ចឹងវាសម្រេចទៅតាមឧបនិស្ស័យនៃបន់កសលដែលមាននោះផងអញ្ចឹងក្រំតែតាមសម្រេចជាបន់កសលដោយមុនចលនាចេតនាគឺចេតនាដែលធ្វើស្រេចហើយនិងអបរចេតនាដែលត្រេកអរតាមក្រោយដល់ខាងខ្លានោះក៏ពីបេចដូចជាភេជ្ជៈលង្ហិនដែលមានច្រេះឆ្នាំកម្មហើយត្រូវបានលៀងជំរះទៅដោយមជូអំពិលឬក៏មជូផ្សេងផ្សេងដែលធ្វើឲ្យច្រេះឆ្នាំនោះខ្ចាប់បាត់អស់ទៅបន្តសារនឹងបានរារាំងនៅបាបអកុសលទាំងឡាយទាំងពួង
មិនអាចឲ្យផលតទៅទៀតបានណាដោយសារកុសលណាបានធ្វើជាមួយនឹងព្រះតេជគពុទ្ធនឹងមានកម្លាំងខ្លាំងក្លាមានអំណាចណាបៀតបៀនរារាំងខាត់ហាមនៅបាបអកុសលដែលកំពុងឲ្យផលនោះហើយខ្លួនឯងក៏មានឱកាសឲ្យផលជាទិដ្ឋធម្មវេទនីយកម្មព្រោះឧបនិស្ស័យនៃបុណ្យអំពីអតីតនឹងក៏មានខ្លាំងក្លាជាឧបនិស្ស័យមកបានធ្វើបុណ្យជាមួយនឹងព្រះតេជគពុទ្ធដែលទៅតែចេញអំពីនិរោធសមាបត្តិបន្ទោសនោះមិនមែនព្រះតេជគពុទ្ធជាអ្នកប្រទានឲ្យទេមិនមែនព្រះអង្គប្រទានមកឲ្យនាងស្រីទេប៉ុន្តែឧបនិស្ស័យនៃបុណ្យនោះមានផងហើយបានឃើញនៅភាពជាក់ស្ដែងចំពោះគុណពិសេសនៃព្រះតេជគពុទ្ធក៏ញ៉ាំងក្តីជ្រះថ្លាឲ្យត្រេកអរដល់ខ្លាំងក្លានឹងបន្ទោសនឹងចឹងបានធ្វើឲ្យពពុញាតមានស្វាមីជាដើមនឹករលឹកដោយក្តុកក្តួលក្នុងចិត្តព្រោះបានធ្វើនៅអំពើក្នុងពេលខាងដើមនោះគឺការមិនរាប់អានការប្រងើយការសោកតើជាមួយនឹងតានាងស្រីដូចជាស្វាមីអីចឹងណាដល់តែពេលនាងនឹងមានបុណ្យធ្វើឲ្យអ្នកផងទាំងពួងនឹករលឹកចង់ឃើញចង់ជួបចង់រាប់អានចង់ហៅរកចង់នៅជាមួយស្វាមីក៏បានថ្នាក់ថ្នមនាងរហូតដោយក្តីស្រឡាញ់ពេញចិត្តរហូតដល់អស់ជីវិតទៅបានទៅកើតនៅនាទេវលោកទាំងណាកើតនឹងកើតជាទេវបុត្រណាឈប់កើតជាស្រីហ៎ជាទេវបុត្រទេវបុត្រហ្នឹងទេវតាប្រុសណាកើតហើយនៅពេលដែលកើតឡើងហ្នឹងក៏កើតនៅក្នុងផ្កាឈូកទៀតណាផ្កាឈូកទឹកនៃទេវលោកហ្នឹងឯងជាទីកន្លែងដែលទេវបុត្រនោះបានកើតឡើងហ្នឹងសម្រាប់តាមសេចក្តីប្រាថ្នាដែលនាងបានប្រាថ្នានោះឲ្យកើតជាប្រុសហើយនឹងឲ្យកើតក្នុងការឈូកយ៉ាងណាក៏បានកើតនៅក្នុងទេវលោកនឹងសោយសុខសម្បត្តិទឹកក្នុងទេវលោកនឹងអស់ជីវិតទៅក៏នៅក្នុងទេវលោកនឹងឯងទៅជន់លើទៀតនឹងប្របន្ទសិលមិនមែនតែព្រះជាមួយនឹងព្រះតេជគពុទ្ធប៉ុណ្ណឹងឯណាបន់ដែលបានបំពេញកាលដែលជាព្រះយោគាវិចរក្នុងខេត្តជាអ្នកបួសក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធកស្សបៈហ្នឹងក៏បានមានឱកាសឲ្យផលនិងជួយឧបត្ថម្ភសំគូទៅតាមកតិសម្បត្តិហ្នឹងហើយការដែលបានធ្វើបន់ជាមួយនឹងព្រះតេជគពុទ្ធនោះក៏មិនមែនជាបន់អាចឲ្យផលតែមួយជាតិទេណាអាចឲ្យច្រើនទៀតណាស់ណានឹងរាប់ទៀតមិនអស់ទេជាមួយនឹងព្រះតេជគពុទ្ធនោះនឹងណាណាកាលដែលពេលពលនៅក្នុងទេវលោកនឹងជាច្រើនជាន់ដូច្នេះណាក៏ស្លេះប៉ុណ្ណឹងសិនរៀបរាប់ពីព្រះជាក្នុងនគរពរិណសីព្រះជានោះក៏មានបុណ្យណាស់មានស្ត្រីស្នំនោះ20,000នាក់
20,000 ណាហ្នឹងហើយមានអកណែសីនោះផងក៏ប៉ុន្តែមិនមានព្រះរាជបុត្រនៅអត់មានកូនប្រុសទេមានតែព្រះរាជធីតាអញ្ចឹងក៏អ្នកនគរហ្នឹងឡើងទូលព្រះអង្គជារឿយរឿយថាបើព្រះអង្គមិនមានព្រះរាជបុត្រអញ្ចឹងបានអ្នកណាដើម្បីហ្នឹងស្នងរាជតាមពីព្រះអង្គណាព្រះជាហ្នឹងក៏រៀបចំចាត់ចែងថាឲ្យនាងស្នំទាំងឡាយហ្នឹងឯងធ្វើយ៉ាងម៉េចថាឲ្យតែបានកូនប្រុសមកគេថាប្រទានរង្វាន់ច្រើនច្រើនណាស់ក៏នាងហ្នឹងមានវិធីធ្វើរៀងរៀងខ្លួនហ្នឹងមិនបានសម្រេចទេហ្នឹងរយៈកាលចិត្តកំឡងមកក្នុងកាលនោះព្រះជាហ្នឹងក៏បានសម្ដែងសម្ដាជាមួយនឹងអកមហេសីអកមហេសីក៏ជាស្ត្រីមានហិរិនិងអតបៈមានសិលជាអ្នកពលនៅពាក្យកិត្តិប្រកដីដោយបានទទួលកាមវរជារឿយរឿយអំពីព្រះជាក្នុងកាលនោះក៏បានអធិដ្ឋានសិលនៅក្នុងវិមានប្រាសាទគឺបានឡើងទៅកាន់វិមានប្រាសាទនឹងពិចារណានៅសិលគឺត្រឹមតែសិល5ដែលបានរក្សាពិចារណានៅសិលនោះរឿយរឿយពិចារណានៅការប្រព្រឹត្តរបស់ខ្លួនណាមិនមែនគ្រាន់តែពិចារណាជាចំណេះសិក្ខាបទទេគឺពិចារណាចេតនាដែលខ្លួននឹងវាចាការសម្រាប់ជីវិតសัตว์វាចាការលួចការកាន់យកនៅទ្រព្យសម្បត្តិដែលគេមិនបានឲ្យវាចាការប្រព្រឹត្តខុសនៅក្នុងកាមទាំងឡាយពិចារណាឃើញចេតនាដែលវាចាការមិនចេះកុហកវាចាការបរិភោគទឹកស្រវឹងនឹងឃើញតួសិលនឹងក្នុងចិត្តរបស់ខ្លួននឹងក្នុងជីវិតរបស់ខ្លួននឹងឃើញច្បាស់ឃើញចេតនាចិត្តទូសើពិចារណាឬជាច្រើនចឹងទៅឃើញថាមានសិលពេញលេញបរិបូរហើយក៏យកសិលនឹងជាទីតាំងជាប្រធានក៏មានចេតនាមួយកើតឡើងចំអធិដ្ឋានប្រាថ្នាឲ្យបានព្រះរាជបុត្រនឹងដោយអំណាចយកសិលនឹងជាទីតាំងក្នុងកាលនៅឯងសច្ចៈទេវរាជក៏មានភាពចម្លែកក្នុងខ្លួនព្រះអង្គកើតឡើងដោយអាសនៈនឹងក្តៅក៏ពិចារណាដោយសហស្សនេតណាគឺសហស្សចក្ខៈនឹងទេវតាអិនមានភ្នែក1000ពេលតែភ្នែក1000ក្នុងទីនេះគឺមិនមែនមានភ្នែកស្បនឹង1000ទេភ្នែកធម្មតាណាពីរអញ្ចឹងធម្មតាទេតែបញ្ញាការឆ្លាតវាងវៃពិចារណាហេតុនឹងមួយសន្ទុះគឺថាយ៉ាងលឿនរហ័សមកផ្លេតហ្នឹងមកសន្ទុះមកក្នុងរយៈពេលមកផ្លេតហ្នឹងគឺដឹងរឿង1000ក្នុងរឿងដែលត្រូវពិចារណាហ្នឹងក៏បានជួបរឿងហ្នឹងរឿងថាអាកំហែស្័យនៃបច្ច័យក្រុងតរានស័យជាអ្នកមានបុណ្យមានបុណ្យបានធ្វើទុកហើយបានជាអកមហេសីនៃព្រះជាផងបច្ចុប្បន្នគឺជាអ្នកស្ម័គ្រស្មោះនៅក្នុងសិលផង
ានុភាពសិលដែលបានពិចារណារឿយរឿយនេះឯងដែលធ្វើឲ្យអាសនៈរបស់យើងមានសភាពក្តៅយ៉ាងនេះក៏នឹកឃើញថាព្រះនាងមានដំណងប្រាថ្នាត្រូវការអ្វីជាពិតប្រាកដក៏បានស្ដេចយាងអំពីទេវលោកនឹងឯងមកជួបនឹងណាព្រះនាងណាព្រះអត្តមហេសីនៃទីចៅក្រុងព្រះនិស័យនឹងក្នុងវេលារាត្រីសាកសួរទៅថាព្រះនាងបំណងប្រាថ្នាត្រូវការអ្វីឬព្រះនាងជ្រាបច្បាស់ថាជាប្រអិនថាបបិទ្ធព្រះអង្គខ្ញុំនេះគឺត្រូវការព្រះរាជបុត្រកទេវរាជក៏ប្រទានពរថាណាយើងនឹងប្រទាននៅបុត្រទៅតាមសេចក្តីប្រាថ្នារបស់ព្រះនាងរូបបាត់អំពីទីនោះតែណានេះគឺជារឿងរ៉ាវរបស់អ្នកមានបុណ្យទាំងព្រមដូចជាស្ត្រីក៏ដែរណាគឺជាអ្នកមានបុណ្យហើយសំដីសេចក្តីប្រាថ្នាអធិដ្ឋានក៏អាចធ្វើឲ្យទេវតាមានប្រអិនជាដើមហ្នឹងជ្រាបដឹងទៅបានព្រមទាំងជួយបំពេញតាមបំណងផងទៅកាន់ទេវលោកទៅក៏ពិចារណាថាតើមានទេវបុត្រអង្គណាដែលអស់អាយុក្នុងទេវលោកដើម្បីនឹងចុតិក៏បានទៅជួបនឹងទេវបុត្រនោះឯងទេវបុត្រដែលកើតក្នុងការឈប់ហ្នឹងណាហ្នឹងទេវបុត្រហ្នឹងពួកទេវតាទាំងឡាយទាំងពួងហ្នឹងបានប្រសិទ្ធិនាមហើយដល់ពេលទៅកើតទេវបុត្រនេះឈ្មោះថាមហាបទុមទេវបុត្រហ្នឹងទៅកើតនៅក្នុងការឈប់ហ្នឹងអ្នកស្ដាប់បានទេទេវបុត្រហ្នឹងពីដើមហ្នឹងនាងហ្នឹងជាស្រីទៅណាហ្នឹងឥឡូវមានឈ្មោះឲ្យថាមហាបទុមទេវបុត្រដល់ទៅប្រអិនពិចារណាឃើញថាអស់អាយុត្រូវចុតិប៉ុន្តែចុតិនឹងត្រូវទៅកើតក្នុងទេវលោកយ៉ាងស្ពស់ទៅទៀតណាដល់អញ្ចឹងទៅក៏បានទៅអង្វរទេវបុត្រនឹងថាណាម្នាក់ទេវបុត្រអ្នកចូលទៅកើតនៅឋានមនុស្សតាទេមហាបទុមទេវបុត្រនឹងក៏ប្រកែកថាបបិទ្ធមហារាជឋានមនុស្សគួរឲ្យខ្ពើមកសូមមហារាជកំប្រាស់អញ្ចឹងអីខ្ញុំព្រះអង្គនឹងអត់ទៅទេអត់ទៅកើតជាមនុស្សទេប្រកែកនឹងព្រះអិនថាថាមនុស្សគួរឲ្យខ្ពើមបានព្រះអិនហ្នឹងឆ្លាតព្រះអិនហ្នឹងក៏ទូលថាណែមនុស្សណាកសាងបុណ្យកុសលនៅឋានមនុស្សបានមកកើតជាទេវតាបានមកកើតជាទេវបុត្រហ្នឹងណាព្រះអិនថាអញ្ចឹងចូលអ្នកទៅកើតជាមនុស្សហើយបំពេញបុណ្យបារមីរបស់អ្នកនៅនាឋានមនុស្សនោះទៅណាតែបတ်ហ្នឹងក៏រត់នឹកប្រកែកនៅរឿងទៀតថាការកើតនៅក្នុងគួរនៃមេដាហ្នឹងជាទុកខ្ញុំព្រះអង្គមិនកើតក្នុងគួរនៃមេដាទេព្រោះតែមកកើតជាមនុស្សគឺត្រូវកើតក្នុងគួរព្រះអិនក៏ពិចារណាឃើញបណ្ឌិតសាលរបស់ទេបတ်ហ្នឹងដែលបានបំពេញមកនោះថាបណ្ឌិតរបស់អ្នកមិនចាំបាច់កើតក្នុងគួរទេបណ្ឌិតរបស់អ្នកមានអាចកើតក្នុងការឈូកសំដីកើតជាមនុស្សហើយក៏ចិត្តអំបរឿយរឿយអំបរច្រើនដងព្រះអិនហ្នឹងមិនព្រមប្រទានពរឲ្យណៃសីនៃទៅចៅក្រុងព្រះរាជនសីហើយក៏អំបរទេបុត្រហ្នឹងទេបុត្រហ្នឹងក៏ព្រមទៅព្រមតាមព្រះអិនទៅដល់ពេលវេលាចុតិហ្នឹងចុតិកើតនៅក្នុងការឈូកក្នុងសួនឧទ្យានរបស់ទៅចៅក្រុងព្រះរាជនសីហ្នឹងណានេះគឺជាកំណើតដែលអាចកើតក្នុងការឈូកបានទេ
គឺជាសង្សេតិជាកំណើតដែលអាចកើតជាកូនតូចបានមិនចាំបាច់អាស្រ័យគួរនៃមេត្តាអានឹងមានមួយមួយចឹងដែរមនុស្សណាមិនចាំបាច់តែអាស្រ័យគួរនៃមេត្តាទេណាដោយអំណាចមានបុណ្យដូចជាមហាបតុមទេវបុត្រចឹងនៅជាទេវតាហ្នឹងខ្លួនឯងក៏កើតនៅក្នុងការឈូកហ្នឹងជាឧបបាទកៈកំណើតតែកើតនៅក្នុងការឈូកតែដល់មកជាមនុស្សជាសង្សេតិជាកំណើតកើតជាទារកតូចប៉ុន្តែនៅក្នុងការឈូកនៅវេលាចិត្តភ្លឺនោះមហេសីនៃប្របាទណាក្រុងទរានសីក៏ទ្រង់សបិនឃើញមានទារកនៅក្នុងការឈូកនឹងដោយដែលរឿងពិតអញ្ចឹងព្រលឹមត្រាងឡើងក៏ប្រញាប់រត់រះទៅជាមួយនឹងបរិវារទៅកាន់សួនឧទានហ្នឹងការឈូកនឹងឯងក្រពុំធំជាងគេពុំធំជាងគេមិននៅជ្រៅពេកហើយក៏មិននៅធៀនដែរព្រះនាងខ្លួនឯងនឹងលុយទឹកទៅណាចឹងលុយទឹកទៅទៅដល់ត្រង់ដែលប្រហោះប៉ះការឈូកការឈូកក៏រីកឡើងរីកឡើងក៏បាននៅទីរក់នៅក្នុងការឈូកហ្នឹងដូចតែខ្លួនឯងយល់សັບឃើញចឹងក៏បានមានប្រសិទ្ធិពោលឡើងថាយើងបានបត់ហើយយើងបានបត់ហើយជ្រាបដំណឹងដល់ព្រះរាជាក៏ត្រេកអរណាស់ដឹងថាសួនឥទ្ធិជានោះនៅក្នុងព្រំបទលប្រទេសរបស់ព្រះអង្គនគររបស់ព្រះអង្គចឹងដឹងថាខ្លួនបានបត់ហើយក៏បានចាត់ចែងរៀបចំទៅត្រឡប់ចូលព្រះបរមរាជវាំងក៏មានព្រះអាញាឬថាជាការបង្កប់ពញាឲ្យដល់ស្ត្រីទាំងឡាយស្រីស្នំនឹងថាឥឡូវយើងបានបត់ហើយអ្នកទាំងឡាយតាំងនៅក្នុងឋានៈជាភីលៀងជាអ្នកចិញ្ចឹមហើយបើនាងណាអាចឲ្យបត់របស់យើងមានការចេះដឹងក្នុងរឿងអីមួយឬក៏ថាអាចឲ្យបុត្ររបស់យើងបរិភោគចំណីអាហារដោយការពេញចិត្តយើងនឹងប្រទានរង្វាន់1000កហបណៈឲ្យដល់ពួកនាងនឹងស្រឡាញ់ណាហ្នឹងអញ្ចឹងមហាបតុមដែលបានមកកើតនេះគឺជាអ្នកមានបុណ្យដ៏ខ្ពស់ណាហ្នឹងមិនត្រឹមតែពួកភីលៀងប៉ុណ្ណឹងទេដែលស្រឡាញ់ហែហមនោះអ្នកនៅក្នុងនគរទាំងប៉ុន្មានក៏នឹករលឹកឃើញដល់ព្រះរាជាដែលមានព្រះរាជាបុត្រយ៉ាងនេះក៏បានបញ្ជូននៅទ្រព្យសម្បត្តិច្រើនច្រើនយកមកថ្វាយព្រះរាជាក្នុងបំណងបូជាដល់ព្រះរាជាបុត្រដែលបានកើតនៅក្នុងការឈូកព្រោះជាសេចក្តីអស្ចារ្យរបស់មហាជនដែលមិនធ្លាប់បានជួបប្រទេសមិនធ្លាប់ដឹងថាមានមនុស្សកើតក្នុងការឈូកយ៉ាងនេះណានឹងចឹងក៏បានដឹងថាជាអ្នកមានបំប្រកាសហើយព្រះជាបាននាំយកទៅជាព្រះរាជបុត្រមានទ្រព្យសម្បត្តិយកទៅថ្វាយព្រះជាបូជាដល់ព្រះរាជបុត្រខ្លួនឯងចឹងក៏សម្បូរទ្រព្យសម្បត្តិណាស់ដើម្បីថាប្រទានឲ្យពួកស្រីឆ្នាំនឹងខំលួងលោមព្រះរាជបុត្រដើម្បីបាន1000ហ្នឹងសម្បានណា1000ហ្នឹងនៅម្នាក់ក៏ចេះថាសូមព្រះរាជបុត្រណាបរិភោគនៅអាហារនេះខំធ្វើឲ្យបានល្អយកមកម្នាក់ទៀតថាណែបរិភោគឯនេះវិញ
ហ្នឹងដូចតែម្នាក់នោះណាចេះតែហៅឲ្យបរិភោគព្រះជាកុមារហ្នឹងក៏ខុញបងខុញនឹងពួកភីលៀងហ្នឹងចេះតែហៅរត់ទៅចុកមិនតន់ទេនោះហៅទៀតហ្នឹងហើយដល់ពេញចិត្តនឹងម្ហូបអាហារណានាងហ្នឹងដែលបានធ្វើម្ហូបហ្នឹងមកតែបាន1000ហាបណៈហើយអញ្ចឹងទៅព្រះជាបុត្រហ្នឹងខុញត្រង់ហ្នឹងចាញ់នឹងពួកនាងទាំងអស់ហ្នឹងទៅខ្លោនភីខុញពេកខុញពេកចេះតែហៅឲ្យបរិភោគពេកណាហើយព្រះសេចក្ដីពុទ្ធណាមួយអង្គផ្សេងទៀតណាចឹងនៅសម័យព្រះសេចក្ដីពុទ្ធនៅឡើយនោះក៏បានពិចារណាទៅឃើញសម្បត្តិរបស់ណាព្រះជាបុត្រនឹងឃើញសម្បត្តិអញ្ចឹងក៏បានទ្រង់យាងមកក្នុងដំណើរជាភិក្ខុចារ្យគឺបណ្ឌិតបានតែយាងមកក៏ព្រះជាបុត្រនឹងក៏បានណាពោលឡើងទៅកាន់ព្រះតេជោពុទ្ធនឹងថាសមណៈមិនមកទេកន្លែងនេះគួរឲ្យខុញណាណារវល់តែហៅទេពីនេះអឺចូលបរិភោគនេះហើយនោះហៅថាចូលលិទ្ធភ្លក់នៅរបស់នោះចូលនៅទំពានៅរបស់នេះគួរឲ្យខុញណាមិនមកកន្លែងនេះទេតោះទៅព្រះតេជោពុទ្ធអញ្ចឹងណាប្រាប់ទៅព្រះតេជោពុទ្ធក៏ស្លាប់ជាងត្រឡប់ទៅវិញទៅដល់ទៅវិញទៅព្រះជាបុត្រក៏នឹកឃើញយីសមណៈនេះខឹងដឹងអញថាទៅប៉ុណ្ណឹងក៏ទៅវិញបានអ្នកទាំងអស់គ្នាហ្នឹងអ្នកដែលនៅជុំវិញហ្នឹងក៏បានប្រោថាសមណៈមិនខឹងក្រៅទេសមណៈនោះបន្តែសមណៈទទួលយកនៅចង្ហាន់បិណ្ឌបាតឯណាដែលគេជ្រះថ្លាហ្នឹងដល់ទៅព្រះជាបុត្រចូលខាងអញ្ចឹងទៅសមណៈវិលត្រឡប់ទៅវិញហើយព្រោះព្រះជាបុត្រមិនជ្រះថ្លាដើម្បីនឹងប្រកេនជាខាងនោះអញ្ចឹងក៏ព្រះជាបុត្រនឹងនឹកឃើញតែអញ្ចឹងអញថានឹងខុសហើយអញ្ចឹងក៏សុំមេត្តាដូចដានឹងដើម្បីទៅសូមកមាទោសព្រះជាកពុទ្ធនៅព្រៃអិសិបតនៈមកតេយវ័នចិត្តក្រុងព្រះនសីនឹងទៅជីចម្រៃទៅព្រះជាកពុទ្ធដឹងថាព្រះជាបុត្រជាមកអញ្ចឹងក៏បោះទីលាននឹងឲ្យស្អាតហើយក៏ប្រតិស្ថាននៅស្នាមប្របាទតាមផ្លូវចង្ក្រមរួចទៅក៏បានប្រតិស្ថាននៅស្នាមប្របាទនឹងចូលទៅកាន់ក្នុងបណ្ណសាលាហើយនឹងចូលទៅគង់លើថ្មសិលាក្នុងព្រៃរួចទៅក៏បាននិមន្តទៅកាន់ទីដទីក្នុងកាលនោះព្រះជាបុត្រនឹងនៅពេលដែលធ្វើដំណើរតាមតម្រៃចូលទៅក្នុងព្រៃក៏ឃើញពួកមរិតពួកសត្វជើង4ហ្នឹងដើរជាធងជាធងនាំហេតុទៅឲ្យទៅសងចឹងទៅផ្អើលនឹងមនុស្សខ្លះក៏ទៅចឹងក៏សួរថាតើនឹងសត្វនោះគឺជាសត្វអីទៅសួរអ្នកដែលទៅជាមួយហ្នឹងក៏បានអ្នកដែលទៅជាមួយក្រាបទូលថាគឺជាពួកសត្វមរិតហើយក៏សួរថាពួកមរិតហ្នឹងមានគេហៅឲ្យម្ដងស៊ីនេះម្ដងស៊ីនោះគ្រប់តែគ្នាអញ្ចឹងដែរសួរគេអញ្ចឹងថាពេលពួកសត្វមរិតហ្នឹងពេញចិត្តនឹងទីកន្លែងណាដែលមានស្មៅចំណីអាហារមានទឹកបរិភោគនៃជ្រួយគេទៅកាន់ទីកន្លែងនោះហើយក៏បាននៅអារម្មណ៍ហ្នឹងបានតែយីណាការរស់នៅដូចជាពួកមរិតនេះជាការសុខស្រួលណាស់ណោះជាការសុខស្រួលណាស់
ទៅកាន់ទីកន្លែងណាក៏តាមបំណងប្រាថ្នាបានក៏បានអារម្មណ៍នឹងជាប់ចឹងទៅចូលទៅក៏ឃើញស្នាមព្រះបាទនៃព្រះបជ័យកពុទ្ធពួកអ្នកដែលទៅជាមួយនឹងបានក្រាបទូលថាមិនឲ្យព្រះជបុត្រនឹងទៅដល់ដំណើរដំរីទេព្រោះទីកន្លែងព្រះបជ័យកពុទ្ធបោះស្អាតស្មើចឹងនោះក៏ចោះទីដំរីនឹងក៏ចូលទៅមួយព្រះអង្គឯងចូលទៅក៏ដើរទៅតាមស្នាមព្រះបាទតាមផ្លូវចង្ក្រមនឹងដើរទៅក៏ត្រាប់តែចិត្តជាសមាធិកើតឡើងអញ្ចឹងចិត្តនៅស្ងប់កើតឡើងនឹកឃើញដល់សត្វមរិទ្ធដែលទៅតាមទីកន្លែងបានតាមប្រាថ្នានោះអត់មានរង្គាសអត់មានខ្វល់អីនឹងគេហៅចុកបាយចុកចំណីគ្រប់តែគ្នាអញ្ចឹងទេទៅធុញណាធុញនៅជាមួយពួកពលានោះធុញនៅវល់គេហៅហើយចុះពួកនាងនោះចេះចង់ដើរក្នុងវត្តនោះចេះតែលួងលោមព្រះរាជបុត្រនឹងរាជបុត្រនឹងមកទៅនឹកឃើញដល់ដំណើររបស់ពួកមរិទ្ធនឹងឯងបរិភោគស្មៅតាមប្រាថ្នាបរិភោគទឹកនឹងអញ្ចឹងទៅជាសត្វដែលគេមិនបានចាប់ចងអីដោយសត្វចិញ្ចឹមក៏នឹកឃើញជាអារម្មណ៍អញ្ចឹងទៅក៏ស្ងប់តាមដំណើរចិញ្ក្រមហ្នឹងស្ងប់បានអារម្មណ៍កម្មដ្ឋានទៅក៏ចូលក្នុងបណ្ណសាលារួចទៅក៏កាន់តែបាននៅដីស្ងប់ចេញពីបណ្ណសាលាក៏ទៅគង់នៅលើថ្មតាមជំហានរបស់ព្រះវិជ័យគ្រពុទ្ធដែលឈានហ្នឹងក៏ជាតែធ្វើដំណើរតាមអញ្ចឹងគង់នៅលើថ្មហ្នឹងក៏បាននៅបច្ចេកកោធានទៅហើយដល់ទៅពួកអ្នកដែលទៅជាមួយរាជបរោះអាមាត្យនឹងឯងដើម្បីយាងឲ្យព្រះរាជបុត្រនឹងត្រឡប់មកវិញថាយើងអត់ទៅយើងជាព្រះបជ័យកពុទ្ធហើយពួកអាមាត្យព្រះបជ័យកពុទ្ធអីនៅចាំព្រះបជ័យកពុទ្ធទៅត្រួតត្រងនៅសម្ពុទ្ធមិនមានបកមិនមានពុកមាត់ពុកចំការអីទេអញ្ចឹងព្រះរាជបុត្រក៏យកប្រហោះស្ដាំនឹងឯងស្ទាបតសីស័កក៏អស់សក់អស់ពុកមាត់ពុកចំការទៅទៀបខ្លួនទៅក៏អស់ខោអាវទៅត្រួតត្រងនៅសម្ពុទ្ធកាសាវៈជាព្រះវិជ័យកពុទ្ធក៏ហោះទៅកណ្ដាលអាកាសណាឬក៏បានពោលនៅទៅជាថាមួយទៅជាថាណានិកោអរញ្ញមហិយថាអពញ្ញធោយេនិច្ចកាំងជាចតិគោចរាយៈវៈតញ្ញូនរោសិរិតាំងទេខមានោឯកោចរេខគិវិសានកបតោពលប្រគិតថាកណ្ដាលអាកាសចឹងធម្មរិទ្ធក្នុងព្រៃដែលមិនជាប់នៅចំណងទៅស្វែងរកអាហារបានតាមសេចក្តីប្រាថ្នាណានិកោអរញ្ញមហេណាទៀតគឺថាធម្មរិទ្ធនៅក្នុងព្រៃនឹងអពញ្ញធោគឺថាអត់មានគេចាប់ចងអត់មានចំណងគឺព្រះជាកពុទ្ធចង់ពោលទៅលើដំណើររបស់សត្វមរិទ្ធនឹងឯងដែលអត់មានអ្នកណាចាប់ចងទេជាមរិទ្ធនៅក្នុងព្រៃយេនិច្ចកាំងគឺថាបានតាមប្រាថ្នាណាទៀតឯច្ចកាំងនេះគឺថាបានតាមប្រាថ្នាគេចតិគោចរាយៈនឹងគឺថាធ្វើដំណើរទៅកាន់ទីកន្លែងដែលខ្លួនត្រូវបរិភោគស្មៅនឹងទឹកនោះគឺថាបានតាមប្រាថ្នានឹងបានតាមប្រាថ្នាយថាយ៉ាងណានេះជាសេចក្តីព្រៀបណាណាយថានេះគឺថាយ៉ាងណាដែលបានសម្ដែងអំពីខាងដើមនោះថាមិគោអរញ្ញមហិយថាអពញ្ញធោនោះហើយយថានេះគឺថាជាការសម្ដែងព្រៀបពីសត្វមរិទ្ធក្នុងព្រៃនឹងយ៉ាងណាគឺវៈ
កែញូអ្នករោអ្នករជនដែលជាអ្នកប្រាជ្ញវេតញូនឹងគឺថាជាបណ្ឌិតអ្នកប្រាជ្ញជាអ្នកដឹងណាហ្នឹងសេរិតังពេខមាណោសម្លឹងឃើញសេរីភាពនៃចិត្តសម្លឹងឃើញការដែលមានលៀនចំណងតណ្ហាណាសម្លឹងឃើញដំណើរដែលទៅបានតាមប្រាថ្នាម្នាក់ឯងអាហ្នឹងសេរិតังពេខមាណោនឹងគឺថាជាអ្នកសម្លឹងឃើញសេរីភាពនៃចិត្តព្រោះមានចំណងតណ្ហានោះអាហ្នឹងអ្នកប្រាជ្ញហ្នឹងលោកសម្លឹងឃើញអញ្ចឹងណាអេតោចរេហកវិសានកបោគឺកប3ប្រាច់ទៅតែម្នាក់ឯងដូចជាកុយរមាស់ហើយរមាស់មានតែមួយទេរមាស់ណាចឹងគឺតែមានកុយរមាស់ហ្នឹងគឺតែមានមួយអញ្ចឹងព្រះសេចក្ដីពុទ្ធហ្នឹងគឺតែងតែលើកយកហកវិសានកបោហ្នឹងឯងចឹងអេតោចរេថាកប3ប្រាច់ទៅតែម្នាក់ឯងណាដូចជាកុយរមាស់រួចទៅក៏ហោះវឹងទៅភ្នំទីជាទីកន្លែងនៅនៃព្រះសេចក្ដីពុទ្ធណានេះដែនដីនៃព្រៃហើយមកពៀនបាត់ទៅនឹងហើយក៏បញ្ចប់សេចក្ដីហ្នឹងប៉ុណ្ណឹងនេះគឺជាប្រតិថានៃព្រះសេចក្ដីពុទ្ធដែលជាប្រតិថាទី5ចឹងនឹងនៅក្នុងខជ្ជវិសានសូត្រគម្ពីរសត្តនិបាតហ្នឹងខ្ញុំកណ្ដាលសម្បត្តិសម្ដែងប៉ុណ្ណឹងក្រនកូនចៃនឹងបានស្ដាប់រឿងរ៉ាវហើយញាតិញោមក៏ស្ដាប់ផងទៅដាក់ដែរមែនចឹងណាខ្ញុំក៏ចិត្តតាដើម្បីយើងបានជាអារម្មណ៍នៃកម្មដ្ឋានផងដែរហើយឃើញរឿងការដែលបានប្រាស់ជាព្រះតេជោពុទ្ធនឹងក៏យើងជ្រាបហើយការកសាងមកពីអសង្ខ័យ100,000កັບនឹងប៉ុន្តែដំណើរជីវិតឲ្យប្រតិយជាមួយគ្នានឹងបាបផងនោះករណីច្បោកច្បល់ក៏ដោយធួខ្មៅផលវិបាកនឹងយ៉ាងណាប៉ុន្តែទីបំផុតក៏សាបខ្លួនទៅអស់ទៅនឹងនឹងដោយណាចមានបុតនឹងឯងដែលមានកម្លាំងខ្លាំងក្លាបានអត់រឹមបានចម្រើនត្រាស់ដឹងជាព្រះសេចក្ដីពុទ្ធណាដោយមានការអនុគ្រោះពីព្រះសេចក្ដីពុទ្ធអង្គមុននោះដែលបានប្រទាននៃអារម្មណ៍គឺដំណើរត្រាច់ទៅតែឯងរបស់ពួកមរិតក្នុងព្រៃហើយនឹងប្រទៀននៅដំណើរផ្លូវចង្ក្រមនឹងទីចំណែងស្ងប់ស្ងាត់ដែលនាំឲ្យមានសេចក្តីស្ងប់ណាហើយស្មនឹងប្រតិយរបស់ព្រះរាជបុត្រនឹងខុញក្រំនឹងមនុស្សអ៊ូអែមនុស្សចោមរោមនឹងសត្វក្របណាគឺស្មណានេះស្មទៅតាមអធិស្ស្រ័យនៃព្រះរាជបុត្រនឹងផងទៅព្រះសេចក្ដីពុទ្ធនឹងជ្រាបយ៉ាងនេះហើយក៏បានប្រទៀននៅអារម្មណ៍ហើយសំនឹងអធិស្ស្រ័យរបស់ព្រះរាជបុត្ររឿងទាំងអស់គឺវាតកតងនឹងខ្លួនឯងផ្ទាល់ទាំងនឹងហើយព្រះសេចក្ដីពុទ្ធមិនបានទៅប្រោសប្រគល់ណាដែលថាមានឧប